គ្រប់ជំរាបសួរបងប្អូនប្រិយមិត្តដែលនិយមតាមដានស្ដាប់ដោយរាល់ព័ត៌មាននិងចំណេះដឹងផ្សេងផ្សេងតាមបណ្ដាញសង្គម YouTube ទាំងអស់គ្នាថ្ងៃនេះ Channel ខ្ញុំបាននាំរំប្រិយមិត្តមកជួបអត្ថបទព័ត៌មានមួយដែលមានចំណងជើងថាញាក់សាច់យប់ស្ងាត់ករណីពេជ្រត្រូវក្រុមចោរ5នាក់តាមស្ទាក់ឲ្យឈប់ឡានតែលោកមិនព្រមឈប់ស្រាប់តែក្រុមចោរយកដុំថ្មគប់ឲ្យបែកកញ្ចក់ឡានតែម្ដងតែមុននឹងចូលអត្ថបទព័ត៌មាននេះកាន់តែលម្អិតសូមប្រិយមិត្តមេត្តាជួយ Subscribe និង Like ឲ្យ Channel នេះខ្ញុំម្នាក់មួយផងចុច Subscribe រួចហើយសូមកុំភ្លេចចុចនៅសញ្ញាកណ្ដឹងដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្ថែមទៀតពី Channel នេះខ្ញុំមួយរយៈចុងក្រោយនេះករណីជនទុច្ចរិតធ្វើសកម្មភាពគប់កញ្ចក់ឡានឬប្រើវិធីសាស្ត្រផ្សេងៗដើម្បីធ្វើការប្លន់យកទ្រព្យសម្បត្តិពីអ្នកធ្វើដំណើរនៅពេលយប់ស្ងាត់បានកើតឡើងជាបន្តបន្ទាប់យ៉ាងណាមិញកាលពីពេលថ្មីៗនេះមានករណីក្រុមចោរមានគ្នា5នាក់បានជិះតាមនឹងស្ទាក់អោលោកករុណាពេជ្រឈប់ឡានប៉ុន្តែលោកក៏មិនបានឈប់ដោយបន្តជិះទៅមុខទៀតធ្វើឲ្យក្រុមចោរគប់បែកកញ្ចក់ឡានរបស់តារាចម្រៀងលោកករុណាពេជ្រលោកក៏បានបង្ហោះសារដាស់តឿនដល់អ្នកធ្វើដំណើរនៅពេលយប់ស្ងាត់យ៉ាងដូច្នោះថាថ្ងៃនេះខ្ញុំបាទសូមចែករំលែកព័ត៌មានដែលជន់ឆ្លៀតឱកាសគប់កញ្ចក់ឡានរបស់ខ្ញុំដើម្បីធ្វើសកម្មភាពនានាពេលដែលមកដល់កន្លែងស្ងាត់ពេលយប់ដូច្នោះពេលយប់ស្ងាត់សូមបងប្អូនប្រុងប្រយ័ត្នឲ្យបានល្អព្រោះគ្រប់កាលទីគ្រប់ទីកន្លែងនិងគ្រប់បណ្ដាប្រទេសទាំងអស់លើពិភពលោកតែងតែមានជនមួយចំនួនតូចតែងតែឆ្លៀតឱកាសពេលដែលយើងគ្រប់គ្នាខ្វះការប្រុងប្រយ័ត្ននិងនឹកស្មានមិនដល់នោះពិតជាសំណាងធំរបស់ខ្ញុំហើយដែលជន់ឆ្លៀតឱកាសមានគ្នា5នាក់ស្ទាក់ឡានខ្ញុំឲ្យឈប់ដល់ខ្ញុំអត់ឈប់ពួកគេក៏គប់ឡានខ្ញុំតែម្ដងប៉ុន្តែខ្ញុំមិនឈប់នៅបន្តបើកទៅមុខរហូតហើយក៏សំណាងដែលមិនចំកន្លែងខ្ញុំបើកហើយត្រូវតែកញ្ចក់ចំហៀងខាងក្រោយថកុងប្រសិនចំទួលានវិញគឺរឹតតែចប់មកសរុបមកចុងក្រោយដូកញ្ចក់អស់$100ដុល្លារប៉ុន្តែប្រលឹងហោះទៅស៊ីប្រលិតបាត់ហើយសារជាថ្មីពេលយប់សូមកុំជិះផ្លូវស្ងាត់ហើយមានហេតុការអីកុំឈប់កន្លែងស្ងាត់ឲ្យសោះហើយសូមប្រុងប្រយ័ត្នគ្រប់ពេលវេលាព្រោះជន់ឆ្លៀតឱកាសមួយចំនួនតូចអាចឆ្លៀតធ្វើមកលើយើងបានពេលដែលយើងភ្លេចខ្លួនតែប៉ុណ្ណោះចាអត្ថបទព័ត៌មាននេះមានតែប៉ុណ្ណឹងដើម្បីទទួលបាននៅអត្ថបទព័ត៌មានថ្មីៗបន្ថែមទៀតពី Channel យើងខ្ញុំសូមមេត្តាជួយចុច Subscribe និង Like ឲ្យ Channel យើងខ្ញុំ Channel យើងខ្ញុំសូមអរគុណនិងសូមគោរពលា